ថ្លើមរបស់យើងវាបំពេញមុខងារជាង500ប្រភេទផ្សេងគ្នាដើម្បីទ្រទ្រង់សុខភាពរាងកាយរបស់យើងឲ្យដំណើរការជាប្រក្រតីបាននិងធានាគុណភាពជីវិតរបស់យើងឲ្យបានល្អពេញលេញដូច្នេះយើងត្រូវតែធ្វើការថែរក្សានៅសុខភាពថ្លើមឲ្យបានល្អតាមស្ថិតិរបស់អង្គការសុខភាពពិភពលោកបានបង្ហាញថាអ្នកដែលកើតជំងឺមហារីកថ្លើមមានការកើនឡើងជួរមុខខ្ពស់ជាងគេនៅក្នុងចំណោមមហារីកទាំងអស់សម្រាប់បុរសនិងឡើងដល់ជួរទី3នៅក្នុងចំណោមមហារីកទាំងអស់សម្រាប់ស្ត្រីមូលហេតុចម្បងដែលធ្វើឲ្យកើតជំងឺមហារីកថ្លើមហ្នឹងគឺយើងសង្កេតឃើញថាជាមេរោគរលាកថ្លើមប្រភេទ B មេរោគរលាកថ្លើមប្រភេទ C ការត្រួតពិនិត្យសុខភាពថ្លើមឲ្យបានត្រឹមត្រូវគឺជាមធ្យោបាយតែមួយគត់សម្រាប់ឲ្យយើងបញ្ជៀសបានអំពីការវិវត្តឲ្យមានការខូចខាតថ្លើមរហូតដល់មានមហារីកឬក៏ក្រិនថ្លើមនឹងបានហើយការឆែកទាំងអស់ហ្នឹងយើងមានដូចជាការវិភាគទៅលើមុខងារថ្លើមសរុបដែលយើងនិយាយគ្នាមិញថាថ្លើមរបស់យើងមានមុខងារច្រើនរយប្រភេទផ្សេងគ្នាដើម្បីជួយទ្រទ្រង់រាងកាយរបស់យើងអញ្ចឹងយើងត្រូវឆែកមើលថាតើមុខងារថ្លើមរបស់យើងហ្នឹងវាដំណើរការប្រក្រតីដែរឬទេឬក៏វាមានវិបត្តិខូចខាតយើងអាចធ្វើការជួសជុលឬក៏យើងអាចធ្វើការសង្គ្រោះឲ្យបានទាន់ពេលវេលាការឆែកទៅលើអេកូទៅលើតួថ្លើមទាំងមូលមើលទៅលើរចនាសម្ព័ន្ធតើថ្លើមយើងនឹងនៅម៉ត់រលោងល្អដែរឬទេមានក្រិនមានដុំមានខ្លាញ់កកនៅខាងក្នុងនឹងដែរឬទេឬក៏មានទឹកដក់ព័ទ្ធជុំវិញនៅក្នុងតួថ្លើមនឹងរីកធំឬក៏ថ្លើមនឹងស្វិតយើងឆែកមើលអេកូហ្នឹងគឺមានសារៈសំខាន់ដូចអញ្ចឹងទី3គឺថាយើងឆែកមើលនៅកម្រិតជាតិប្រូតេអ៊ីន AFP alpha fetoprotein ហ្នឹងដើម្បីរកមើលអំពីការប្រឈមជាមួយនឹងមហារីកថ្លើមសម្រាប់អ្នកផឹកស្រាអ្នកជក់បារីអ្នកដែលមានមេរោគរលាកថ្លើមប្រភេទ B ប្រភេទ C ជាដើមហ្នឹងគឺថាយើងឆែកទៅថាតើមានការវិវត្តទៅរកមហារីកថ្លើមដែរឬទេដើម្បីយើងធ្វើការវាយតម្លៃទប់ស្កាត់អំពីការប្រឈមទាំងអស់នោះយើងមើលផងដែរនៅមេរោគហ្នឹងថាមេរោគ B មេរោគ C យើងវិភាគលម្អិតទៅបើសិនជាយើងមានមេរោគបើសិនជាយើងអត់មានមេរោគទេយើងចាក់ថ្នាំបង្ការទៅដើម្បីកុំឲ្យយើងឆ្លងទៅថ្ងៃក្រោយជាពិសេសមេរោគ A ហើយនិងមេរោគ B ដោយសារមេរោគ C យើងអត់ទាន់មានវ៉ាក់សាំងចាក់បង្ការទេនៅពេលដែលយើងដឹងថាថ្លើមយើងមានផ្ទុកមេរោគឬក៏មានបញ្ហាចាំបាច់យើងត្រូវតែពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតដើម្បីថែទាំសុខភាពថ្លើមជាពិសេសព្យាបាលឲ្យបានត្រឹមត្រូវនៅក្នុងករណីដែលតម្រូវឲ្យធ្វើការព្យាបាលជៀសវាងកុំឲ្យយើងកើតមានមហារីកថ្លើមក្រិនថ្លើមឬក៏ខ្សោយកោសិកាថ្លើមទាំងមូលហើយយើងត្រូវអនុវត្តនៅរបៀបនៃការរស់នៅល្អគឺថាជៀសវាងបរិភោគស្រាជៀសវាងជក់បារីជាតិអាល់កុលគ្រប់ប្រភេទហ្នឹងកុំប៉ះកាត់បន្ថយនៅអាហារផ្អែមគ្រប់ប្រភេទការបន្ថែមជាតិស្ករចូលទៅក្នុងម្ហូបអាហារទាំងស្ករអំពៅស្ករសស្ករត្នោតទឹកឃ្មុំទឹកផ្លែឈើអីហ្នឹងគឺថាកុំហូបញឹកញាប់ឬក៏ចំនួនបរិមាណច្រើនឲ្យសោះដែលវាអាចធ្វើឲ្យមានវិវត្តទៅជាខ្លាញ់កកនៅក្នុងថ្លើមអាចធ្វើឲ្យថ្លើមរបស់យើងខ្សោយឬក៏ថ្លើមរបស់យើងហ្នឹងមានគ្រោះថ្នាក់កាត់បន្ថយអាហារឆាជៀនបំពងគ្រប់ប្រភេទដែលវាមាន free radical គេហៅជាតិពុលបង្កឲ្យមានការខូចខាតទៅលើកោសិកាថ្លើមនិងសុខភាពកាពះពោះវៀនយើងសុខភាពសរសៃឈាមយើងផងដែរជៀសវាងអាហារឬក៏បង្អែមដែលមានការកំលោចស្ករឧទាហរណ៍ដូចថាត្រីខសាច់ខអែមប្រភេទខ្លះដូចជានំដុតអីជាដើមអញ្ចឹងដែរព្រោះវាធ្វើឲ្យគ្រឿងក្នុងរបស់មនុស្សយើងឆាប់ខូចឆាប់ចាស់គ្រប់ប្រព័ន្ធរួមទាំងថ្លើមនិងខួរក្បាលផងដែរជៀសវាងការប្រើប្រាស់ថ្នាំដែលគ្មានវេជ្ជបញ្ជាទាំងថ្នាំបុរាណអាហារបំពន់និងឱសថសម័យក៏ដោយចឹងហើយការតាមដានសុខភាពថ្លើមមានសារៈសំខាន់សម្រាប់គុណភាពជីវិតការវិភាគទាំងអស់ហ្នឹងគឺយើងធ្វើជាកញ្ចប់ដើម្បីកំណត់ថាតើស្ថានភាពជាក់លាក់ថ្លើមរបស់យើងហ្នឹងមានដំណើរការប្រក្រតីឬក៏មិនប្រក្រតីហ្នឹងគឺយើងអាចដឹងទាំងហើយបងប្អូនកុំឆែកមើលតែផ្នែកហ្នឹងគឺថាជួនយើងមិនអាចវិភាគគ្រប់ជ្រុងជ្រោយយើងមិនអាចយកព័ត៌មានទាំងអស់ហ្នឹងធ្វើសេចក្តីសម្រេចអំពីស្ថានភាពជាក់ស្ដែងរបស់ថ្លើមរបស់យើងបានទេ